ានពរញោមមានពរញោមប្រុសស្រីគ្រប់គ្នាដែលពងចូលរួមមើលមកធ្វើការឡាយនិយាយបកស្រាយពីសំណួររបស់ញោមសួរពីម្សិលសាលមិនតន់ឆ្លើយគាត់អត់ផងប៉ុន្តែមុននឹងនិយាយញោមជួយខមមិនប្រាប់តិចញោមស្រាប់សលេងបានច្បាស់ដែរអត់ថាវាអត់មានទូរស័ព្ទមួយទៀតសម្រាប់ចូលមើលបើប្រើទូរស័ព្ទពីរពីយើងឡាយទៅយើងចូលមើលខ្លួនឯងមួយច្បាស់អត់ស្ដាប់បានដឹងខ្លួនឯងបើនៅពេលប្រើទៅមួយអញ្ចឹងតោះសួរញោមសិនជូនណានិយាយនិយាយទៅវាអត់ឮផងចេះទៅទៅញោមជួយកបិនប្រាប់តិចញោមឮសលេងបានច្បាស់ញោមប្រុសម្នាក់ចូលមើលម្សិលមិញហ្នឹងគាត់សាកសួរសំណួររបស់គាត់គឺនិយាយគាត់ថាខ្ញុំកណាបានស្ដាប់មកឬតើគេនិយាយរឿងថាជីវិតជីវិតសត្វសត្វជីវិតជីវិតហើយម្នាក់ម្នាក់ហ្នឹងស្ដាយណាស់ខ្លាចសត្វនឹងជីវិតនឹងវាបាត់ទៅវិញអញ្ចឹងណាម្នាក់ម្នាក់នឹងស្ដាយរឿងអាជីវិតហ្នឹងអាសត្វហ្នឹងខ្លាចវិបត្តិទៅវិញខំធ្វើឬគ្រប់យ៉ាងដើម្បីរសារនឹងទុកហើយគាត់ឆ្ងល់ថាចុះអាជីវិតហ្នឹងអាត្រង់ណាហៅថាជីវិតពិតទៅបើទៅតាមឮលោកសំដែងថាប្រពន្ធសំដែងនាមហើយនឹងរូបណានាមរូបនាមរូបដូចដែលបាននិយាយគ្នាមកចឹងកន្លែងណាក៏នាមកន្លែងណាក៏រូបមើលទៅដូចមិនដឹងនៅតាណាប៉ុន្តែគ្រប់គ្នាហ្នឹងគេសម្គាល់ត្រង់ណាដែលហៅថាជីវិតហ្នឹងណាបានវាខ្លាចបាត់មែនទេបើសិនបើវាអត់មានទេមិនក៏ខ្លាចត្រូវបាត់ចុះបើវាមានវាមិនវិញយ៉ាងណានេះជាសំណួររបស់គាត់ហើយជាមានអ្នកខ្លះឆ្ងល់ហើយនឹងដែរអាត្មាក៏ធ្លាប់ឆ្ងល់ដែរក្នុងចិត្តពីមុនចេះឆ្ងល់ដែរជីវិតជីវិតមានពេលខ្លះអង្គុយគិតខ្លួនឯងចឹងជីវិតសត្វបុគ្គលមិនដល់ពេលទៅរោគទៅវាមិនដឹងនៅតាណាដាក់រោគខ្លួនឯងមិនដឹងនៅតាណាទៅបានលើធម៌ព្រះអង្គណែទៅមើលសភើខ្លះទៅនឹងជាគិតទៅណាវាមិនមែនជាវិបស្សនាបញ្ញាទេបើនឹងគូក្បាលវាគិតតាមនោះពុទ្ធថានេះហៅថារូបនេះហៅថារូបខណ្ឌអាចាប់បាននេះរឹងរឹងទុនទុននេះអាណាចាំចាំសម្រាប់អាណាដល់ពេលចិត្តដែលដឹងអារម្មណ៍នេះខ្លះអនុខ្លះហ្នឹងហៅថាវេទនានឹងមកក្រុមទៅការចងចាំហៅថាសញ្ញាមកក្រុមទៅដល់ពេលចិត្តសັບជីបនជីបាបស្រឡាញ់ស្អប់ចណែនឈ្នានេះមកវងមកវាយហ្នឹងក៏មកក្រុមទៅហៅថាសង្ខារដល់ពេលចិត្តដែលរត់តាមភ្នែកតាមត្រចៀកទៅដឹងរឿងរ៉ាវទាំង6ទ្វារហ្នឹងហៅថាវិញ្ញាណមកក្រុមទៅពោលថាមានតែប៉ុណ្ណឹងហៅថាបញ្ញខណ្ឌអត់មានអត់មានខណ្ឌ6ហ្នឹងមានតែ5 4ក៏មិនមែន6ក៏មិនមែនត្រឹមតែ5បានជាឆ្ងល់ទៅអាជីវិតអាណាទៅវាជាយើងអាជីវិតអាណាទៅហៅថាសត្វអត់មានគ្រប់គ្នាមិនគ្រប់គ្នាខ្លាចបាត់ដែរម្រានពោញោមបងប្អូនគ្នាអាត្មាចង់និយាយពីរឿងនោះញោមបានស្ដាប់ញោមឥឡូវញោមសាកគិតមើលចេះញោមពិនិត្យមើលទៅលើដើមឈើបន្តិចអាត្មាលើជាកតិនៃដើមឈើណាដើមឈើវាអាស្រ័យហេតុច្រើនយ៉ាងក្រុមតើបានចេញជារូបរាងណាយើងរាប់តាំងពីគ្រាប់ពូជរាប់តាំងពីដីរាប់តាំងពីទឹកតាំងពីជីតាំងពីព្រះអាទិត្យរស្មីសំយោគហើយនឹង
កិរិយាដាំរបស់មនុស្សការថែទួនតបសពដល់ពេលបោបញ្ចូលគ្នាទៅទីបំផុតទៅដើមឈើនឹងវាមានឡើងនៅលើផែនដីដើមឈើដែលមានឡើងនៅលើផែនដីនឹងវាមិនមែនអត់សកម្មភាពទេញោមវាមានសកម្មភាពដូចយើងដែរណាវាធ្វើការរាល់ថ្ងៃចឹងទូនីតិបោះឫសឈើត្រូវធ្វើអីទូនីតិបោះសបកត្រូវធ្វើអីទូនីតិបោះស្រែត្រូវធ្វើអីទូនីតិបោះមេត្រូវធ្វើអីសិលាប់ត្រូវធ្វើអីហើយដល់ពេលចេញជាផ្កាជាផ្លែហើយវាធ្វើមិនទៀតវាមានអាការផលិតតំណាក់តំណងរបស់វានឹងអន្តរកម្មនៅក្នុងដើមឈើនឹងវាមានធំធាត់វាមានចាស់ដួលទៅវិញវាមានតម្លាក់ក្របវាមានបន្តពូជថ្មីវាបំលាស់បដូរដូចតែមនុស្សដែរបើសង្កេតមើលទៅពួករុក្ខជាតិទាំងឡាយក៏មានសកម្មភាពដែរប៉ុន្តែសូហេតុអីបានជាយើងមិនហៅថានឹងជាសត្វមែនទេយើងអាចហៅឈ្មោះវាថាជីវិតតាមឈើថាជីវិតដែរប៉ុន្តែមិនហៅសត្វទេប៉ុន្តែបើញោមមើលត្រង់ចំណុចហ្នឹងសួរថាវាប្លែកគ្នាត្រង់ណាអំពីយើងយើងក៏មានសកម្មភាពដែរណាសកម្មភាពរបស់មនុស្សមាន3តាមកាយនេះ1តាមសម្ដីនេះ2ដល់ពេលតាមចិត្តកំណត់នឹង3ហៅថាកាយកម្ម3ណាគេហៅថាសកម្មភាព3យ៉ាងណាមនុស្សក៏មានចលនាដើមឈើក៏មានចលនាដែរប៉ុន្តែសួរហេតុអីបានទៅយើងគ្រប់គ្នាហ្នឹងហៅប្រភេទពួកដើមឈើរូបជាតិហ្នឹងថាត្រឹមតែជីវិតមិនគុំហៅសត្វផងហើយចំពោះពួកយើងទាំងឡាយមិនក៏ហៅថាសត្វមិនក៏ហៅថាបុគ្គលសូត្រតែវាផ្លៃគ្នាត្រង់ណាតែបើមើលទៅសកម្មភាពដូចគ្នាការចម្រើនធំធាត់ជារៀបជាធិការដួលចុះឡើងវិញបដិសន្ធិកំណើតឡើងវិញក៏មានដូចតែយើងមែនអត់ដល់ពេលរោគទៅនឹកឃើញចម្លើយថាអូមកពីអញ្ចេះគ្រប់គ្នាគេឆ្លើយថាម៉េចគេថាមកពីពួករុក្ខជាតិទាំងឡាយហ្នឹងវាអត់មានចិត្តវិញ្ញាណអញ្ចឹងណាវាអត់មានចិត្តវិញ្ញាណទេវាមានត្រឹមតែកាយមានត្រឹមតែសម្បកអីដូចតែយើងអញ្ចឹងតកម្មភាពអីដូចគ្នាអីដូចគ្នាប៉ុន្តែវាអត់ចិត្តវិញ្ញាណអញ្ចឹងមកពីយើងមានចិត្តវិញ្ញាណហ្នឹងហើយបានជាហៅអត្រង់ហ្នឹងថាជីវិតហៅថាសត្វប៉ុន្តែដល់ពេលប្រសាមពុទ្ធព្រះអង្គសម្ដែងថាម៉េចចិត្តវិញ្ញាណហ្នឹងវាមិនមែនសត្វទេចិត្តវិញ្ញាណវាជាធម្មជាតិមួយថាវាជាគ្រឿងគុំមួយបន្តអំពីរូបអញ្ចឹងគ្រាន់ថាអាប្រភេទពួករុក្ខជាតិពួកដុំថ្មពួកហើយដីពួកនំជ្រូកអីហ្នឹងណាវាមានត្រឹមតែរូបធម៌ប៉ុន្តែវាមាននាមធម៌ទេចំណែកសត្វទាំងឡាយនេះគោក្របីឆ្កែឆ្មាមនុស្សទេវតាដែលយើងហៅថាសត្វសត្វហ្នឹងអាពួកហ្នឹងវាមាននាមធម៌ផ្សំចូលផងហើយប្រសាពុទ្ធបានហៅថាចិត្តនិងវិញ្ញាណហ្នឹងត្រឹមតែជាធាតុមួយទេត្រឹមតែជាគ្រឿងគុំមួយនៅលើភពផែនដីហ្នឹងទេអានោះមិនមែនជាសត្វទេនៅក្នុងរាងកាយរបស់ញោមមានតែ2ហ្នឹងបើយើងគិតទៅពីសបអានោះគេថារូបហើយបបោកនឹងចិត្តវិញ្ញាណហ្នឹងផងបោកបញ្ចូលគ្នាយើងហៅថាសត្វព្រាមដល់ពេលអញ្ចឹងបើអង្គុយរោគអ្វីទៅដែលហៅថាសត្វវារោគឃើញមែនញោមការពិតណារឿងសត្វបកគលនោះវាអត់មានមែនវាមានត្រឹមតែនាមរូបបោកបញ្ចូលគ្នាទៅសម្ដែងសកម្មភាពទៅចម្រើនធំធាត់ទៅមានការកាត់ឡើងនឹងដួលចុះទៅវិញទៅបន្ទាប់ពីនោះមកក៏មានថ្មីទៀតមកតែអញ្ចឹងលោកឥឡូវអាត្មានិយាយឲ្យញោមបានស្ដាប់អញ្ចឹងពីសំណួររបស់ពុនប្រុសដែលគាត់កំពុងជួបមើលដែរហ្នឹងដឹងថាសត្វនឹងជីវិតនឹងវានៅត្រង់ណាវិញត្រង់ណាទៅចុចត្រង់កន្លែងណាទៅហៅថាសត្វហៅថាជីវិតហ្នឹងបើតាមដែលនិយាយមកវិញបានលើទាំងអស់គ្នាថាវាមាននាមហើយនឹងរូប
វាផ្លែអំពីពួកដើមឈើទៅត្រង់ថាដើមឈើរុក្ខជាតិហ្នឹងវាអត់មានវិញ្ញាណថាវាអត់មាននាមធម៌ថាបានបើមើលពីសកម្មភាពមានដូចគ្នាការកើតមានដូចគ្នាការធំធាត់មានដូចគ្នាជារៀបជាអធិការដួលចុះទៅការបដិសន្ធិឡើងវិញក៏មានដូចគ្នាវាផ្លែត្រង់ថាដើមឈើទាំងឡាយហ្នឹងវាអត់មានចិត្តវិញ្ញាណអញ្ចឹងប្រហែលជាអាចិត្តវិញ្ញាណហ្នឹងហើយដែលហៅថាសត្វប៉ុន្តែព្រះថាមិនមែនសត្វចិត្តវិញ្ញាណគឺចិត្តវិញ្ញាណហ្នឹងហើយវាជានាមធម៌មួយហ្នឹងវាជាធាតុមួយនៅលើផែនដីដល់ពេលអញ្ចឹងតើពាក្យថាសត្វវានៅណាវិញវាឆ្លើយលេងលេងថាវានៅត្រង់អតិថិរបស់យើងហ្នឹងខ្ញុំវានៅត្រង់អតិថិរឥឡូវអាត្មានឹងនិយាយអំពីធម្មជាតិពីរប្រភេទឲ្យយើងបានស្ដាប់ទី1តណ្ហាទី2ឧបាទានភាសាបាលីណាញោមតណ្ហា1ឧបាទាន1ហើយអត់ប្រែថាម៉េចទេអត់ប្រែយំស្ដាប់ថាប្រែថាម៉េចទៅដូចគុណតណ្ហាប្រែថាម៉េចជាខ្មែរយើងឲ្យឧបាទានប្រែថាម៉េចមិនបាច់ញ៉ៃអញ្ចឹងបើទោះជាប្រែក៏មិនយល់ទេឥឡូវនិយាយថាតើតណ្ហាហ្នឹងវាយ៉ាងម៉េចវិញហើយឧបាទានវាយ៉ាងម៉េចវិញតណ្ហានិងឧបាទានហ្នឹងគ្មានរូបមានរាងទេតណ្ហានិងឧបាទានអត់មានរូបអត់មានរាងទេវាចាប់ចូលក្នុងនាមធម៌វានៅក្នុងប្រភេទចិត្តចេតសិកនេះខ្ញុំអាខាងក្នុងបើថាវាមានប៉ិតបើចាប់បានអាហ្នឹងគេហៅតណ្ហាឧបាទានតណ្ហាឧបាទានហ្នឹងគឺវាប្រភេទពួកហ្នឹងវាមិនមែនជារូបជារាងវាមិនមែនជាធាតុ4ទេវាមិនមែនជាតួអាតូមជាតួអីសារធាតុអីដែលយើងមើលឃើញនៅចាប់បានវាអត់មែនចឹងទេវាអត់មានរូបមិនរាងប៉ុន្តែវាមានប៉ិតមែនវាចាប់ចូលទៅក្នុងប្រភេទនេះពេលដែលតណ្ហាហ្នឹងកើតឡើងតើវាធ្វើស្អីវាតណ្ហាហ្នឹងដែលវាមានខាងក្នុងនោះវាថាចឹងចុះមិនមិនដឹងនៅទៅណាទេចុចចំបើដឹងថាតណ្ហាហ្នឹងពេលដែលកើតឡើងវាយ៉ាងម៉េចលក្ខណៈតណ្ហាខ្ញុំពេលដែលវាកើតឡើងសភាពរបស់វាប្រសិនបើវាមានរូបណាឧទាហរណ៍ប្រសិនបើវាមានរូបរាងប្រសិនបើវារូបរាងវាមានមែនប្រហែលតែរឿងប្រហែលតែគេហៅថាដូចបីសាច់មួយចឹងណាតែវាមានដៃច្រើនហ្នឹងដៃ1000ហ្នឹងពេលដែលវាធ្វើសកម្មភាពម្ដងវាឃើញឲ្យវាចាប់នោះតណ្ហាលក្ខណៈរបស់វាពេលវាកើតឡើងហ្នឹងគឺវាសវាយកអ្វីដែលជាចំណៃរបស់វាដូចញោមដើរចឹងសពថ្ងៃហ្នឹងរស់មិនគ្រប់មិនតាន់ឯខ្លះបាយទឹកនំចំណៃមានស៊ីមកក្របគ្រប់ហើយឡានក៏មានជីកលុយក៏មានចាយតំណែងមុខមាត់ក៏មានប៉ុន្តែអត់គ្រប់ទេណាដៃមួយមិនគ្រាន់ទេតដៃ1000សពថ្ងៃនេះអាស៊ីជុះល្មមហើយហ្នឹងមករស់បានស្រួលហើយមិនប្រមទៀតតណ្ហាហ្នឹងវានៅខាងក្នុងដូចមេរោគវាមិនឲ្យនៅសុខចឹងទៅឃើញដីគេផ្សេងហ្នឹងចាប់ដើមអាចត្រូវធ្វើម៉េចយកផ្លងគេបានទៅឃើញតំណែងគេទៅឃើញដីគេទៅឃើញទ្រព្យគេទៅឃើញប្រពន្ធកូនគេទៅឃើញអ្វីៗដែលជារបស់គេហ្នឹងគឺចាប់ដើមលោកទៅទៀតហើយលក្ខណៈតណ្ហាបើវាមានរូបវាវាចឹងអត់ទៅឃើញលោកទៅចឹងទៅចាប់យកហើយលោកទៅចាប់ទាញចូលលោកទៅចាប់ទាញចូលឥឡូវអាធ្វើកាយវិការញោមមើលតិចចុះថាលក្ខតតណ្ហាវាគ្មានរូបទេប៉ាន់បើមានរូបរបៀបចឹងឃើញ1ទាញយកដាក់1ឃើញ2ទាញដាក់2ឃើញ3ទាញដាក់3ឲ្យតែឃើញដល់លោកយកទាញហើយចូលទាញហើយចូលលក្ខណៈតណ្ហាគឺចឹងវាគ្មានរុកគ្មានរៀងប៉ុន្តែវារុកញោមរុកញោមគ្រប់គ្នាជាពិសេសអ្នកសពថ្ងៃនេះដែលកាន់ការងារប្រទេសនេះ
ឬរកគាត់ឲ្យនៅមិនសក់ចេះតែនៅឃើញថាគួរទៅយកមកទៀតតណ្ហានឹងយ៉ងកន្លែងលោយោមស្គាល់ថានេះគុណតណ្ហាកណាលើតគេថាតណ្ហាមិនវិញទៅលើទៅលោកថាតណ្ហាជាចិត្តសັບតណ្ហានោះវាប្រែថាប្រាថ្នាកែលោយោមយល់ធ្វើដៃមើលមកទៅថាតណ្ហាហ្នឹងវាគ្មានរូបគ្មានរាងទេប៉ុន្តែតែយោមដើរទៅឃើញរបស់គេគឺវារកឲ្យយើងនៅស្ងៀមមកវាទៅចាប់យកដោយវិធីណាមួយប៉ះអីសបាហ្នឹងតណ្ហាហ្នឹងលក្ខណៈរបស់វាដូចដៃមឹកចាប់ហើយទាញចូលចាប់ហើយទាញចូលដូចវាសាច់អញ្ចឹងខ្ញុំថាតណ្ហាឥឡូវអាត្មាបញ្ចប់ពាក្យថាតណ្ហាដោយសង្ខេបចាំនិយាយផ្សាយថែមទៀតនិយាយអំពីពាក្យថាឧបាទានម្ដងតើឧបាទានមិនវិញអញ្ចឹងខ្ញុំតណ្ហាប៉ុណ្ណឹងសិនចុះចាំបន្ថែមទៀតឥឡូវនិយាយពីថាឧបាទានពូចង់និយាយរឿងពីឧបាទានណាវាធ្វើការបន្តពីតណ្ហាខ្ញុំដែរលើលោកសោតអវិជ្ជាបច្ចយាដែរតណ្ហាឧបាទានណាប់តណ្ហាបច្ចយាឧបាទានណាំងឧបាទានកើតមានព្រោះតណ្ហាអញ្ចឹងឧបាទានមកតាមក្រោយខ្ញុំយល់ហើយតណ្ហាមកមុនឧបាទានមកតាមក្រោយខ្ញុំដែរលើលោកសោតនេះដែលមានបុណ្យខ្មោចឲ្យលោកចំណាំសោតថាអវិជ្ជាបច្ចយាសង្ខារាសង្ខារៈបច្ចយាខ្ញុំដែរស្ដាប់តនេះហើយលោកសោតតែបល័យបល័យណាតែប្រែឲ្យដល់សោតសោតសោតដល់កន្លែងមួយនោះថាម៉េចតណ្ហាបច្ចយាឧបាទានណាំងឧបាទានធម៌កើតមានព្រោះតណ្ហាតណ្ហាមកមុនឧបាទានមកក្រោយបន្ទាប់អំពីការសប្បាយចូលរួចហើយបន្ទាប់អំពីបីសាយហ្នឹងសប្បាយចូលរួចហើយតួនាទីរបស់ធម្មជាតិមួយទៀតដែលជានាមធម៌ដូចគ្នានោះគឺវារសានឹងទុកអាមួយត្រាំមកទីចូលឯងអាមួយឃើញហក់ទៅទីយកមកអាមួយទៀតគឺចំបាច់ឲ្យណែនទុកម្ដងមិនឲ្យទៅវិញលក្ខណៈនៃឧបាទានបើវាកើតឡើងគឺវាធ្វើទូនីតិតណ្ហាបញ្ជូនអីចូលមកវាចាប់អានឹងឲ្យជាប់សកត់ឲ្យធ្ងន់រឹតឲ្យណែនមិនឲ្យកម្រើកមិនឲ្យទៅវិញឡើយនឹងទូនីតិរបស់ឧបាទានខ្ញុំស្ដាប់បានអាត្មាព្យាយាមនិយាយបែបឧទាហរណ៍បែបអីហ្នឹងចង់ឲ្យញោមយល់ពីសភាពរបស់វាក៏បានត្រឹមតែពំបានត្រឹមតែឮពាក្យថាប្រែថាម៉េចអញ្ចឹងណាតណ្ហាហ្នឹងបើសិនវាមានរូបណាវាអត់មានរូបទេប៉ុន្តែបើសិនជាមានរូបមានរាងគឺវាលុបទៅអញ្ចឹងណាឲ្យទៅឃើញឃើញដីគេអញ្ចឹងណាឆ្លងណាទនេអញ្ចឹងម្ចាស់គេនៅអីឃើញអ្នកក្រីក្រអីអ្នកដែលគ្នាមានប្រាជ្ញាអីទុនជ្រាអញ្ចឹងចាប់ដើមភាសាគ្នាឯងធ្វើប្លង់ថ្មីមកហើយយើងថាដីយើងទៅសបាយកឲ្យទូនីតិរបស់តណ្ហាគឺទៅសបាទីឯងលោកខាងនេះខ្លះលោកខាងនោះខ្លះលោកអោចាស់ចាត់ងប់នៅទៅលោកម្លេងដល់ពេលឧបាទានណាឧបាទានណាបច្ចយាតណ្ហាបច្ចយាឧបាទានណាបន្ទាប់ពីតណ្ហាធ្វើការហើយឧបាទានកើតមានតើឧបាទានវាធ្វើកិច្ចអីឧបាទានវាជានាមធម៌មួយនៅក្នុងចិត្តនឹងដូចនេះបើវាកើតឡើងគឺវាធ្វើទូនីតិទទួលយកនៅអ្វីដែលតណ្ហាបញ្ជូនមកវាចាប់ឲ្យជាប់សកតទប់មិនឲ្យកម្រើកហើយមិនឲ្យទៅណាវិញខ្ញុំយល់សភាពហ្នឹងអធិស្ឋានខ្ញុំចាំតិចអាត្មាប្រាប់លោកតិចអូយគេយល់ទេហ៎ញោមមកលើបងកណាស្ដាប់ព្រោះទៀតពេញហ្នឹងទេស្ងាត់ហ្នឹងហ៎ហើយតែមនោជ្រើអឺអានិយាយអ
ំពីឧបាទានសាថ្មីខ្ញុំយល់បាទយឺតយឺតឧបាទានកើតបន្ទាប់ពីតណ្ហាពេលដែលតណ្ហាវាបញ្ជូនអ្វីចូលមកណារួចថាខ្ញុំឃើញឡានរបស់គេអញ្ចឹងឃើញកិត្តិយសគេឈ្មោះរបស់គេលួយរបស់គេអញ្ចឹងតណ្ហាកើតមានទៅវាទាញអារម្មណ៍ចូលហើយថាត្រូវយកឲ្យបានត្រូវយកឲ្យបានត្រូវយកឲ្យបានដល់ពេលត្រូវយកឲ្យបានត្រូវយកឲ្យបានអញ្ចឹងអាហ្នឹងមិនន័យថាវាសំដែងការទាញចូលហើយចាប់យកទាញចូលដល់ពេលឧបាទានកើតមានគឺវាទទួលអាមិញហ្នឹងវាទប់ឲ្យទៅវិញឯងទូនីតិរបស់វាគឺជាវាច់រឹតទប់សកតឯងមិនឲ្យកម្រើករួចនៅតែម្ដុំនៅតែជារបស់អញឲ្យវានៅត្រង់ហ្នឹងមិនឲ្យទៅណាវិញអាហ្នឹងហៅឧបាទានពេលហ្នឹងខ្ញុំតែងធ្វើការមួយឈ្នះតែមួយកើតគឺមួយទៀតកើតឯងពួកវាបន្ទាប់គ្នាដូចច្បាក់អញ្ចឹងច្បាក់កង់ឬកម្មកង់តែកម្មហ្នឹងទៅដល់កម្មហ្នឹងគឺកម្មមួយទៀតឯងទៅដល់កម្មមួយនៅឧទ្ធរតកម្មហ្នឹងកម្មទី3ដល់ទៅដល់កម្មទី4ឯងកម្មទី4គឺកើតឡើងវិធ្វើការជាមួយគ្នាដល់ពេលតណ្ហាឧបាទាននឹងបង្កើតរួចហើយវាកើតឡើងរួចហើយតើបន្ទាប់ពីឧបាទានកើតហើយស្អីទៀតខ្ញុំសូត្រខ្ញុំលើលោកសូត្រនេះឧបាទានណាប់តណ្ហាបច្ចយាឧបាទានណាស់ឧបាទានណាប់បច្ចយាភវោឲ្យតែចាប់ទុករួចហើយណាឲ្យតែមកឲ្យតែមានឧបាទានរួចហើយភវោភពកំណើតគឺមានហើយតួខ្លួនតួរៀងតួប្រាណសត្វបុគ្គលគឺចាប់ផ្ដើមមានទេហ្នឹងប្រសាពុទ្ធសម្ដែងធម៌ព្យាយាមបញ្យលសត្វលោកដើម្បីកាត់ចោលនៅឧបាទានបញ្ញាកាត់ឡើងផ្ដាច់ឧបាទានដល់ពេលអញ្ចឹងកំណត់អត់មាននេះនៅតំណងខ្ញុំនៅតំណងព្រះរហន្តនៅពុទ្ធជនក៏គ្នានៅតំណងយើងទាំងឡាយមុនងាប់ទៅមុនងាប់ទៅមុននឹងញោមអ្នកចូលស្ដាប់នឹងអាត្មាងាប់បានផ្ដាច់ឧបាទាននេះមួយថ្ងៃចូលចាប់ទុកទីចូលចាប់ទុកទីចូលតាប់ទុកហើយតែចាប់ទុកហើយភពកំណើតមានហើយតួខ្លួនមានហើយតែទាញចូលហើយបើគេថាអានឹងមានហើយបើមិនទាញចូលមិនចាប់ទុកទេបើគេថាវាអត់មានហើយណាតែបើទាញចូលហើយនឹងចាប់ទុកហើយការសម្គាល់ថានេះហើយនេះហើយអានឹងជាស្អីមួយហើយនឹងហើយសត្វបុគ្គលនឹងហើយជាស្អីជាស្អីអញគេគឺនឹងហើយអានឹងតែមានហើយប៉ុន្តែព្រះរហន្តអត់យ៉ាងហ្នឹងលោកមើលរូបអីយ៉ាងណេះលោកលឺសលេងលោកអីយ៉ាងនិយាយគ្នាចែកឆានបាយឆានទឹកឆានអីហ្នឹងប៉ុន្តែវាជាកិច្ចនៃរាងកាយធម្មតាការទាញចូលបែបតនហាអត់មានទេឧបាទានក៏អត់ដែរដល់ពេលយើងការចាប់ទុកភវគឺភពក៏អត់មានដែរបន្តទៅពីកាយលោកបែកធ្លាយទៅគឺចប់រឿងអស់ត្រឹមហ្នឹងមកញុំញុំតាមតនវិប្លែកនេះឡើយហ្នឹងយើងហ្នឹងលោកប្លែកនេះឡើយប៉ុន្តែសួរថាឥឡូវបើបើចុះទៅសួរធ្វើម៉េចទៅឲ្យដូចលោកទៅសិលសមាធិបញ្ញាសិក្សាបរិបត្តិឬឬទៅវិបស្សនាបញ្ញាកើតឡើងវាចូលទៅផ្ដាច់ឧបាទានដល់ពេលផ្ដាច់ឧបាទានភវលែងមានហ្មងលោតើបែកធ្លាយផឹកទៅគឺចប់ឬកាលថាបរិណិពានព្រោះយាយតាគុំថាថាបរិណិពានឲ្យមានខ្លួនគាត់ទៅអង្គុយនោះនៅកន្លែងនិពាននោះចេះចាស់ចេះឈឺបាយទៅទីវិញនៅក្នុងឯងបាច់មកវិញទៀតព្រោះថានិពានគាត់ទៅមកទៅមកមិនមកលោកបាត់លើបែកខាងកណ្ដាលអារម្មណ៍ល្អញុំញុំស្ដាប់បានអត់ញុំអាត្មាព្យាយាមនិយាយត្រែត្រែត្រែតែទៅមកទៅមកហ្នឹងឥឡូវចាប់ផ្ដើមបង្ហាញណាដើរអ្វីទៅដែរជាសត្វ
អ្វីទៅដែលជាសត្វអ្វីទៅដែលហៅថាសត្វអ្វីទៅដែលហៅថាបុគ្គលតើសត្វបុគ្គលវានៅត្រង់ណាពីក្បាលដល់ជុំជើងណាបើយើងទៅចុចឲ្យចំថាកន្លែងណាទៅដែលហៅថាសត្វចុចទៅហ្នឹងចំរូបអូហ្នឹងមិនមែនសត្វហ្នឹងរូបលាយទៅដូចដីទៅព្រឹងចោលស្មារតីគ្នាទេដល់ពេលទៅចុចចំកន្លែងការចងចាំអាហ្នឹងជាសញ្ញាមិនមែនសត្វទេទៅចុចកន្លែងចិត្តបាបចិត្តបន់អាហ្នឹងគេថាតួសង្ខារមិនមែនសត្វទេទៅចុចពីចុចឲ្យចំចិត្តដែលដឹងអារម្មណ៍ក្តៅត្រជាក់សុខស្រួលជាទុក្ខជាសុខណាអាហ្នឹងក៏មិនមែនសត្វដែរអាហ្នឹងគេហៅថាវិញ្ញាណតាត្រង់ណាដែលហៅថាសត្វអាធរពីមិញខ្ញុំដែលអាត្មានិយាយមិញអាពេលយ៉ាងមិញដែលវាធ្វើការជាមួយគ្នាដែលវាតន់ហៅប៉ាទៀនតន់ហៅប៉ាទៀនដែលវាធ្វើការជាមួយគ្នាណាអាតំណឹងឯងដែលវាកុហកសត្វលោកថាជាសត្វភាពល្ងងក៏កាត់ឡើងបន្ទាប់អំពីតន់ហាកាត់ឡើងឧបាទានកាត់ឡើងភាពល្ងងកាត់ឡើងតតិមួយក៏កាត់ឡើងថានឹងហើយដែលជាទូអញពូថតខ្ញុំញុំដើរដើរទៅខ្ញុំដើរដើរទៅខ្ញុំឃើញឡានខ្ញុំមានហើយបើខ្ញុំដើរដើរទៅខ្ញុំឃើញឡានគេយំរបស់គេវាល្អជាងឬថាដីយើងមានហើយមកលំមករស់ហើយប៉ុន្តែទៅឃើញដីគេច្រើនជាងតែមកគួយកំណត់ណាតន់ហាបោះទៅថ្ងៃណាមកយកដីវាបានទាញចូលណាតន់ហាធ្វើការទៅទាញចូលមកមកដល់គណៈនៃឧបាទានគឺវាចាប់អារម្មណ៍នឹងទុកថាវាត្រូវតែអញ្ចឹងហើយអត់ប្រឡែងវិញខ្ញុំតាមតាន់ណាខ្ញុំដើរទៅខ្ញុំឃើញលាក់ឃើញដីគេអញ្ចឹងណាដីអ្នកក្រអញ្ចឹងណាទីដាច់សញ្ញាអញ្ចឹងទៅសិតតាអ្នកមិនចេះមិនដឹងអីអញ្ចឹងទៅមិនចេះច្បាប់គ្នានរណារោគខុសរោគត្រូវឲ្យគ្នាមនុស្សប្រីចង្កាត់មាត់ញើបអីអញ្ចឹងហើយនេះបានរៀនសូត្រអីតិចតួចអញ្ចឹងមកមានយុវមានសាក់តំណែងសិលឹកទៅឃើញថាអាចណាក៏ចាប់ដើមបោះតន់ហាចាប់ដើមទៅអញត្រូវយកបានន័យថាទៅហើយមកហើយចូលដល់ពេលឧបាទានវាធ្វើការចាប់អារម្មណ៍នឹងទុកថាវាត្រូវតែអញ្ចឹងហើយគឺត្រូវតែយកហ្នឹងហើយពីនឹងធ្វើការមួយគ្នាឡូតបន្ទាប់អំពីវាធ្វើការអញ្ចឹងហើយវាបង្កើតនូវទិដ្ឋិខុសមួយថានឹងហើយដែលជាអញនឹងរបស់អញអញជាអ្នកបានអានេះជារបស់អញអានេះជារបស់ដែលអញត្រូវបានហើយអញគឺជាអ្នកបាននឹងទិដ្ឋិកើតឡើងពីអាត្រង់ទៅនឹងដែលហៅថាសត្វប្រហែលហៅថាសត្វនោះដែលយើងចាំហៅថាសត្វវាហ្នឹងហើយតែបើយើងទៅជាអល់រូបរាងមិនមែនសត្វតែជាអល់ទៅទទួលស្គាល់ថាមិនមែនសត្វតែហ្នឹងហើយទៅអាលីទៅមិនមែនសត្វទេសញ្ញាក៏មិនមែនសត្វវេទនាក៏មិនមែនសត្វគេថាអ្នកឯងវេទនានោះដែលជាសត្វមិនមែនទេវេទនាចិត្តអាក្រក់ចិត្តល្អនឹងហៅថាសត្វហ្នឹងក៏មិនមែនដែរចុងការដឹងនឹងហៅថាសត្វក៏មិនមែនដែរប៉ុន្តែអពីមាញ់ដែលធ្វើការរួចហើយឃើញទាញចូលហើយចាប់ទុកថាវាត្រូវតែអញ្ចឹងហើយវាមានរូបមានរាងដែលយើងត្រូវយកហើយអានេះរបស់អញអានេះគឺអញកំណត់បែបណាក៏កើតឡើងព្រាមអានឹងហើយដែលជាសត្វនិយាយគេថាសត្វហ្នឹងគឺសត្វហ្នឹងវាអញ្ចឹងវាក្រក់យើងអញ្ចឹងនិយាយសត្វថ្មីហើយលោកខ្ញុំមិនទាន់តាត្រង់ណាទៅដែលយើងគ្រប់នេះតែនិយាយថាសត្វហ្នឹងខ្ញុំគេរបស់ខ្ញុំរបស់គេគឺនៅត្រង់ថាបើតន់ហាកើតរួចហើយមានការទាញចូលមកហើយចាប់ទុកអញ្ចឹងហើយណាតតិមួយក៏កើតឡើងតាមក្រោយនឹងមិឆាតតិមួយសកាយតតិមួយសេចក្តីប្រកាន់ថាវាមានតួកាយតួខ្លួនតួរាងតួប្រាណតួសត្វតួបុគ្គលវាមានឡើងព្រាមបន្ទាប់ពីនឹងថានេះជារបស់ដែលអញត្រូវបានមានអញមានរបស់ដែលអញត្រូវបានអាហ្នឹងហើយដែលហៅថាយើងខ្ញុំយល់ហើយអញ្ចឹងបានថាទាំងអ្នកធ្វើបន់ទាំងអ្នកធ្វើបាបអត់រួចចាក់ទុកទេព្រោះអ្នកធ្វើបន់ក៏នៅមានបាបទៀតដែរអញបានទៅអញបានជួយគេការជួយគេជារបស់អញ
អញជាអ្នកជួយអញជាអ្នកឡងវានៅតែមានឧបាទានដែរបើទោះជាអត់តណ្ហាដែរឧបាទាននៅតែមានប៉ុន្តែបើតណ្ហាកើតឡើងឧបាទានមកទៀតមកតាមក្រោយទៀតអាត្រង់កន្លែងទិដ្ឋិមួយដែលបង្កើតឡើងទិដ្ឋិមួយដែលបង្កើតឡើងបន្ទាប់ពីតណ្ហាបាទានធ្វើការរួចណាទិដ្ឋិមួយបង្កើតឡើងថាយើងថានេះជារបស់យើងយើងជាអ្នកបានហ្នឹងហៅថាទូរស័ព្ទគឺហ្នឹងប៉ិនបើទៅចុចរោណាទៅវែករោរកឃើញទេគ្រប់គ្នាតែអញ្ចឹងដល់ពេលទៅសាមពុទ្ធព្រះអង្គត្រាស់ដឹងផងបង្រៀនសត្វលោកឲ្យទៅសិក្សាក្នុងសមាធិបញ្ញាទៅបញ្ញាវាចេះតែស្វាងស្វាងស្វាងភ្លឺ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 ដល់ពេលទួលនាមធម៌មួយគឺទួលបញ្ញានឹងមួយកើតឡើងវាដាក់ចូលទៅដូចយើងបោះភ្លើងម្ដងចូលក្នុងបន្ទប់ងឹតអញ្ចឹងបោះចូលភ្លុចទៅសត្វស្វាងចែកបាត់ញងឹតទាំងឡាយក៏ទៅបាត់អស់លិញអាវិជាទៅអស់មេគេផ្ដាច់អស់ដល់ពេលយើងតណ្ហាផ្ដាច់ឧបាទានផ្ដាច់បន្ទាប់តែពីរាងកាយបែកធ្លាយទៅគឺចប់រឿងបាត់យើងអត់ទេទោះបើធ្វើបន់ធ្វើបាបក៏ដោយក៏មានបាបរបស់វាគឺអវិជានឹងដែរគឺនៅតែមានបាបចូលលើបាបអវិជានឹងដែរដល់ពេលយើងការកើតរបស់យើងអត់ចប់ទេខ្ញុំយល់ហើយវាខុសគ្នាត្រង់ហ្នឹងប៉ុន្តែអ្នកខ្លះខ្ញុំអាត្មានិយាយឥឡូវយោមសាក់សួរបានខ្ញុំអាត្មានិយាយប៉ុណ្ណឹងចោលឲ្យយោមសាក់សួរវិញអ្នកខ្លះគេថាមិនដេះហៅថាជីវិតគឺនៅត្រង់សកម្មភាពដែលហៅថាជីវិតមកពីយើងមានសកម្មភាពមានចិត្តមានវិញ្ញាណធ្វើការមានកាយវិការមានសម្ដីមានអីយ៉ាងមកអ្នកខ្លះដែលហៅថាជីវិតនោះព្រោះមានការធំធាត់មិនមែនធំថ្មទេវាចេះធំឡើងហើយវាចេះពេញវេវាចេះដួលចុះទៅវិញអ្នកខ្លះគេថាមិនដេះហៅថាដេះហៅថាជីវិតគឺនៅត្រង់ថាវាមានការចងចាំថ្ងៃមុនខ្ញុំជាស្អីខ្ញុំបានស្អីអាណារបស់យើងរបស់គេនៅក្នុងការចាំដូចដាច់ហ៊ុនសែនគាត់ថាប្រទេសខ្មែររបស់គាត់ចឹងដីគាត់មានប៉ុន្មានអាណាកូនចៅគាត់អាណាគ្នាគាត់អាណារបស់ស្អីស្អីគឺរបស់គាត់ទាំងអស់គាត់ខ្លួនមួយឯងគាត់កើតមកតែខ្លួនមួយកើតមកអាយុក្នុងប្រមាណចិត្តស្លាប់ទៅវិញតែខ្លួនមួយប៉ុន្តែប្រទេសដូចរបស់គាត់ចឹងគាត់ដើរតាមម្ដងអ៊ឺអឺគាត់អ៊ឺរបស់គាត់ចឹងគាត់ចង់ថាមិនក៏បានមិនក៏បានគាត់ថារបស់គាត់តែបាត់ការចងចាំរបស់គាត់ណានៅតែក្បាលគាត់វល់ដល់ពេលគាត់ដេកលក់អស់លីងគាត់ទៅអស់លីងទាំងគាត់ពូនគាត់គ្រួសារគាត់មន្ត្រីផ្សេងផ្សេងហ្នឹងពេលដែលគាត់នៅបើកភ្នែកហ្នឹងសញ្ញាវាចេញវាចាំអានេះអញអានេះអញអានេះអញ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 ចេះហ្នឹងណារូបរាងខាងក្នុងវាយ៉ាងម៉េចយ៉ាងម៉េចពណ៌អីខ្លះដល់ពេលដេកលក់ទៅអស់លីងព្រឹកឡើងទៀតណាទៅយកមកទៀតដល់ពេលដេកលក់អស់លីងទៀតខ្ញុំយល់ពីប្រវាំងចូលទៅដល់ប្រវាំងចាក់អស់លីងទៀតអានោះឯងគេថាជីវិតអ្នកខ្លះគេសម្ពល់យ៉ាងដែរថាជីវិតប៉ុន្តែហៅថាជីវិតក្នុងន័យខុសដែលយើងគ្រប់គ្នាដែលយើងគ្រប់គ្នាតែងតែថាជីវិតណាគឺសម្ដៅយ៉ាងម៉េចតណ្ហាបាទានធ្វើការទៅទិដ្ឋិមួយបង្កើតឡើងថាមានដុំមានកភួនយ៉ាងហ្នឹងណាទីចូលហើយចាប់យ៉ាងទៅវាសម្ពល់ថាមានដុំមានកភួនអាទិដ្ឋិមួយកើតឡើងថានេះដុំកភួនអានេះបានមានអញសម្រាប់បានអានោះក៏កើតឡើងភ្លាមសូម្បីតែញោមធ្វើបន់ក៏នៅយ៉ាងដែរខ្ញុំបានជួយគេនៅមានខ្ញុំថាបានជួយគេទាញអារម្មណ៍ចូលទាញអារម្មណ៍នឹងចូលមកអំពើនឹងជារបស់ខ្ញុំជាអ្នកជួយគេដល់ពេលនៅមានធននឹងកើតទៀតអត់ជាប់ដល់ពេលព្រះអង្គអមយ៉ាងនេះលោកជួយគេយ៉ាងដែរជួយលោកជួយលោកបង្រៀនធម៌បង្រៀនអីលោកសង្គ្រោះវិខោសាមណេរលោកគិតគូរប្រសាសនារបស់លោកមេរៀនព្រះអីលោកខំប្រឹង
ពង្រឹងអីចឹងវាសិតចេះទៅមើលល្អប៉ុន្តែអាតួចាប់ទាញចូលបែបឲ្យមានដុំកពួនច្វាច់ថាហ្នឹងហើយបើអញបើអញវាអត់មានទេដល់ពេលចឹងបន្តវិបាយធ្លីទៅអត់មានអញហ្មងអស់អញបន្តដល់ពេលចឹងបើទោះធ្វើបន់ធ្វើបាបក៏នៅតែមានដុំកពួនហ្នឹងគេចូលចាប់ទុកគេចូលចាប់ទុកច្វាច់ថាហ្នឹងឯងអាហ្នឹងឯងរូបអាហ្នឹងឯងតួរៀងនៅទៅហ្នឹងមានយើងមានរបស់ដែលយើងត្រូវបានអត់ចប់អត់ហើយខ្ញុំស្ដាប់តន់ណាតែអ្នកខ្លះទៀតគេឲ្យនិយមមកនៅថាមិនដែលហៅថាជីវិតគឺត្រង់សកម្មភាពវាដើមឈើក៏មានដែរដុះរិចចម្រើនដូចតែគ្នាហ្នឹងមែនទេមកខុសហើយអញ្ចឹងដែលហៅថាជីវិតនៅត្រង់ណានៅត្រង់ចេះធំធាត់ចុះដើមឈើមិនធំដែរដែលហៅថាជីវិតគឺមានការងារមានសកម្មភាពដើមឈើក៏មានការងារដែរដែលហៅថាជីវិតហ្នឹងគឺមានគឺមានវ័យដើមឈើគឺមានវ័យនេះមានតូចមានធំមានដូចចុះដែលហៅថាជីវិតគឺមានចិត្តដើមឈើអត់មានចិត្តអូតនងត្រូវតាមពិតចិត្តនឹងគ្រាន់តែនាមធម៌មួយនឹងបើប្រាចារុំនៅកាលហ្នឹងដូចភ្លើងហ្នឹងដូចភ្លើងហ្នឹងប្រាចាតដងទៀតនៅកាលហ្នឹងមិនហៅថាជីវិតអត់ទេប៉ុន្តែដល់ពេលអធម៌ទៅទិដ្ឋិមួយសកាយទិដ្ឋិភាសាបាលីសកាយទិដ្ឋិការប្រកាន់មួយការយល់ឃើញថាកាយតួខ្លួនប្រមទាំងរបស់ដែលខ្លួនត្រូវបានមានឡើងដល់ពេលសោតាបានរំលត់នៅបាត់ទៅបានលោកត្រូវព្រះនិព្វានលោកស្ដាប់ធម្មទេសនាទៅវិបស្សនាបញ្ញាកើតឡើងសកាយទិដ្ឋិក៏លីបាត់ទៅពលឺខាងក្នុងកើតឡើងទិដ្ឋិក៏បាត់ទៅខ្ញុំយល់ហើយយ៉ាងបានជាលោកបែកព្រោះទៅវាអត់មានអីទៀតពួកអ្នកត្រាស់ដឹងណាដល់ពេលយើងអត់ទេបើទោះជាធ្វើបន់ធ្វើបាបក៏នៅតែមានយកចូលក្នុងមកហើយចាប់ទុកទៅអានឹងជារបស់ដែលយើងត្រូវបានហើយយើងជាអ្នកបានទិដ្ឋិហ្នឹងមានទិដ្ឋិហ្នឹងមានស្អីគឺអញ្ចឹងខ្ញុំរាប់តន់ហ្នឹងឥឡូវខ្ញុំសួរនំចុះខ្ញុំសួរនំថ្ងៃស្អែកអាត្មាអាចនិយាយពីរឿងខ្លឹមសារនៃជីវិតថ្ងៃនេះនិយាយពីរឿងអ្វីទៅដែលហៅថាជីវិតបែបការយល់ខុសប៉ុន្តែក្នុងន័យត្រឹមត្រូវជីវិតគ្មានទេសកម្មគុលគ្មានប៉ុន្តែយើងថាក្នុងន័យខុសដែលយើងខុសគ្រប់គ្នាហ្នឹងគឺបែបហ្នឹងស្អែកហ្នឹងអាចនឹងនិយាយពីរឿងថាតើត្រង់ណាទៅដែលចាត់ទុកថាជាខ្លឹមហើយឯខាន់ស្អែកទៀតទៅអាចនឹងនិយាយថាតើមិនទៅហៅថារួនមិនទៅហៅថាងាប់បើមនុស្សយើងធម្មតាតែមិនទៅហៅថារួនគឺយើងទៅស៊ីបាយកើតទៅដកដង្ហើមដែលហៅថារួនគឺមានខ្យល់ចេញចូលដែលហៅថារួននឹងចេះស៊ីបាយនឹងចេះនិយាយស្ដីគេគិតតែប៉ុណ្ណឹងឯងប្រពន្ធថាអត់ទេបុរសទូនឯងចេះស៊ីបាយនិយាយស្ដីដើរធ្វើកាយដែរអានឹងមិនហៅថារួនហៅថាងាប់ស្រាប់ហើយដូចដើមឈើចឹងដើមឈើក៏វាចេះស៊ីចំណីដែរវាស្រោបសារជាតិដែរតើវាមានរស្មីសាំងយកវាបញ្ចេញវាបញ្ចូលវាមានចំណីវាមានស្អីស្អីរបស់វាដូចតែគ្នាបំលែងអាហារដូចតែគ្នាដែរខុសគ្នាអីតែជន់ឯងវិញថាដើមឈើមានជីវិតទៅដើមឈើនឹងជាសត្វទៅប្រសាងពុនជ័យក្នុងនៃផ្សេងថាបើបុគ្គលណាក្នុងប្រចាំថ្ងៃអាចញ៉ាំងផលវិជ្ជមានឲ្យកើតឡើងក្នុងចិត្តជាបនជាកសលឲ្យកើតជារៀងរាល់ថ្ងៃដោយត្រីហែលបច្ច្រាសទឹកអញ្ចឹងជាធម្មតាត្រីហែលបដោយទឹកហូរមកត្រីតែងហែលបដោយមានត្រីណាដែលបែក្បាលបច្ច្រាសទឹកជំនះទៅបាន1ម៉ែត្រក្តី2ម៉ែត្រក្តីត្រីបែបហ្នឹងហៅថាត្រីមិនងាប់ត្រីដែលហែលបដោយទឹកទាំងឡាយហៅថាត្រីងាប់អញ្ចឹងខ្ញុំជីវិតចាក់បដោយទៅតាមជារៀបជាធិបរណៈកើតមកត្រូវតែចាស់កើតមកត្រូវតែឈឺកើតមកត្រូវតែបែកគ្រប់គ្នាបដោយតាមហ្នឹងប៉ុន្តែអ្នកណាមួយដែលមិនមែនរស់នៅត្រឹមតែប៉ុណ្្នឹងទេ
បើវាត្រូវតែអញ្ចឹងទៅហើយណាហើយចុះបើគង់តែអញ្ចឹងក៏ដោយប៉ុន្តែអញត្រូវយកជីវិតនឹងជំនះញាំងពលលឺឲ្យកើតឡើងផលវិជ្ជមានជាបុណ្យជាកុសលជាការសង្គ្រោះជនដទៃថាថាមនុស្សជំនះអាត្រង់កន្លែងជំនះនោះប្រសាពុទ្ធថាថានឹងឲ្យអ្នករស់អបមតានមីយន្តិពុទ្ធថាបុគ្គលដែលមិនប្រមាទពីថាមិនប្រមាទចឹងជាញាំងកុសលឲ្យកើតញាំងផលវិជ្ជមានឲ្យកើតរាល់ថ្ងៃអបមតានមីយន្តិពុអ្នកអស់នឹងមិនហៅតែងាប់ទេនិយាយប្រមាទតាយថាមតាពួកណាដែលរស់នៅចាំតដេកស៊ីហើយទៅព្រះអាទិត្យរះឡើងទៅបែរទៅលិចឯងក៏ទៅចឹងទៅតាមបដោនហោហៅតែងាប់ហើយអញ្ចឹងណាបើទោះជាមានលុយកាក់ប៉ុណ្ណារូបរាងប៉ុណ្ណាស្អាតឲ្យហៅថាងាប់ពួកខ្មោចពួកអ្នករស់នៅដែលត្រូវតែចាប់ដូចគ្នាដែរប៉ុន្តែជំនះញាំងនៅអ្វីដែលវាមិនធ្លាប់មានឲ្យមានឡើងប្រឆាំងឡើងហៅថាពួករស់ខ្ញុំយល់អត់បើញោមជាប្រចាំថ្ងៃខ្ញុំដេកតាស៊ីហើយព្រឹកបើណែឡើងទៅធ្វើការមកវិញទៅស៊ីបាយដេកហ្នឹងងាប់រួចហើយពូថាងាប់អត់ហើយព្រោះបើមិនធ្វើវាក៏វាតែអញ្ចឹងតែដើមឈើក៏អញ្ចឹងឆ្កែឆ្មាក៏អញ្ចឹងយើងក៏អញ្ចឹងហ្នឹងពូងាប់តែណាមួយរះមកបែកមុខប្រច្រាស់ថ្ងៃជំនះដោយប្រពន្ធហ្នឹងកើតមកប្រឆាំងពិភពលោកមកដើរប្រច្រាស់ហ្នឹងអាពួករស់យុវជនខ្មែរងាប់ជ្រើគ្នាណាបាត់បង់ជីវិតហើយម្នាក់គិតអនាគតអនាឃើញម្នាក់គិតរឿងជោគជ័យអញជោគជ័យរៀបចំបានប្រាក់ខែលុយប៉ណ្ណេះមានប្រពន្ធមានកូនមានឡានសម័យបើទោះខ្ញុំមិនសម័យខ្ញុំឆ្កែឆ្មាក៏វាមានបែបនោះដែរវាមានញីមានឈ្មោះឬមានគូមានកូនឬមានសបុករបស់វាគ្រាន់ថាវាមិនបណិតដូចយើងចាក់បដោយទៅដូចតែគ្នាថាងាប់ហើយអ្នកណាដែលគិតរឿងជោគជ័យនឹងពួកងាប់ហើយនោះតែបើបុគ្គលមិនគិតអញ្ចឹងឯងគិតថាជីវិតបើគង់តែអញ្ចឹងហើយណាបើគ្រប់គ្នាគង់តែអញ្ចឹងអាចត្រូវជំនះអ្វីដែលពួកគេមិនអាចធ្វើឲ្យកើតឡើងអាចត្រូវធ្វើឲ្យកើតគុសលចិត្តសង្គ្រោះចិត្តជួយការលះបង់ផ្នែកប្រភេទពួកគុសលពួកបុណ្យតែវាកើតជាប្រចាំថ្ងៃអាហ្នឹងមិនមែនកើតងាយទេតើតសាងអាពួកដែលមិនកើតឯងឲ្យត្រូវសាងណាណាដែលសាងវាបានអាហ្នឹងហៅថាពួករស់រឿងងាប់រឿងរស់នោះពុទ្ធឲ្យនៃផ្សេងគ្នាខុសពីយើងព្រះអង្គថាយេបមតាយថាមតាអបមតានមីយន្តិយេបមតាយថាមតាឥឡូវញោមសួរនាំបានញោមមិនឆ្លើយគ្រប់សំណួរទេសំណួរណាសំគួរទៅឆ្លើយឥឡូវញោមសួរនាំចុះញោមបើមិនសួរទេអាបច្ចកាឡាយមិននិយាយច្រើនពេកទេទុកនិយាយស្អែកទៀតសង្ឃឹមថាថ្ងៃនេះខ្ញុំហាក់ជាយល់ពីរឿងលក្ខណៈនៃតណ្ហានិងបាទានបន្តិចមិនដឹងថាតណ្ហាប្រែទៅម៉េចទេមិនដឹងថាតណ្ហាប្រែបាទានប្រែទៅម៉េចទេគ្រាន់តែដឹងថាតណ្ហាបាទាននឹងគ្មានរូបគ្មានរាងទេជានាមធម៌ជាធាតុមួយជានាមធម៌មួយពេលដែលវាកើតឡើងហ្នឹងគេវារុញច្រានរូបរាងកាយហ្នឹងឲ្យទៅធ្វើឲ្យតាមរបៀបចង់វាចេះវាមានសភាពហក់ទៅឲ្យទាញចូលហក់ទៅចាប់ឲ្យទាញចូលតណ្ហាដល់ពេលឧបាទានធ្វើការបន្តគឺជាការចាប់ទុករសាទុកមិនឲ្យកម្រើទៅណាហើយបង្កើតនូវទិដ្ឋិមួយដែលជានាមធម៌មួយទៀតថាមានរបស់ដែលអាចត្រូវបានមានអាចសម្រាប់បានអត់ជាប់ទេក្នុងការកើតវាធ្វើការបន្តគ្នាអញ្ចឹងឥឡូវខ្ញុំសួរនាំបានខ្ញុំកម្រិតសួរនាំបានមកមើលកម្រិតខ្ញុំបរិយាយអំពីចិត្តនិងរូបឲ្យបានច្រើនមកទៀតដើម្បីបានការចានណាស់មកនិយាយរាល់ថ្ងៃដែរខ្ញុំមិនថាតិចម្ដងមិននិយាយច្រើនអ
ាថ្មមិននិយាយដូចមុនទេពីមុននិយាយលឺខ្លាំងវាស្ដាប់តែលេងច្បាស់កោកកោកឥឡូវវាឈឺពេះឈឺអីទៅនិយាយបែបស្អកស្អកដល់ពេលយើងនិយាយបែបខ្សោយខ្សោយតោះតែញោមជាយើងបើកសលេងលឺតិចញោមសួរនាំបានញោមសួរនាំបានមើលខមមិនញោមសិនមិនសល់មិនមានញោមម្នាក់គាត់ចូលសួរតែមិនតបឆ្លើយគាត់គាត់សួរយ៉ាងគាត់សួរយ៉ាងដែលយ៉ាងដែលខ្មែរយើងសួរគ្រប់គ្នាគាត់សួរបែបសំនួរអ្នកស្រែសួរបែបសំនួរដែលគ្រប់គ្នាតែងតែសួរគាត់សួរតើហេតុបានអ្នកនយោបាយខ្មែរយើងចេះតែឆ្លោះគ្នាអញ្ចឹងរបស់មួយពីរខ្ញុំរបស់ពីរបើសិនវាមានពណ៌ដូចគ្នាធាតដូចគ្នាអត់មានចលោះទេអត់មានសារធាតប្រឆាំងទេប៉ុន្តែបើមួយនឹងខ្មៅសារធាតខ្មៅមួយទៀតសរឿងការប្រឆាំងនេះតែមានធម្មតាអ្នកខ្លះខ្ញុំនិយាយតាមត្រង់ជាខ្មែរផងជាបរទេសផងដែលនៅក្នុងដែនដីយើងឥឡូវហ្នឹងពួកគេមិនមែនជាអ្នកនយោបាយទេគ្មានក្តីប្រាថ្នាឲ្យជាតិនឹងចម្រើននេះគឺមកដើម្បីរំលាយមានអ្នកខ្លះក្រុមខ្លះគឺចូលមកក្នុងប្រទេសខ្មែរហ្នឹងធ្វើគ្រប់យ៉ាងដើម្បីរំលាយនូវភាពល្អរបស់ខ្មែរតែយើងសង្កត់ថាពួកហ្នឹងក៏ធ្វើនយោបាយដែរយើងខ្លួនឯងណាអាហ្នឹងខ្មែរហើយក៏ធ្វើនយោបាយដែរដល់ពេលពួកមិញហ្នឹងហើយដែលវាតាមរំលាយពួកល្អល្អដល់ពេលយើងវាត្រូវឆ្លងពីពួកល្អហើយហើយយើងថាហេតុអីបានមិនរួមគ្នាហេតុអីបានមិនរួមគ្នាហេតុអីបានឆ្លងគ្នាញោមអត់គិតទេអីគេមានបំណងក្នុងការរួមឬមកដើម្បីរំលាយបើយើងដឹងបើយើងគិតថាពួកនេះមកដើម្បីរំលាយដល់ត្រង់មកដើម្បីរំលាយដល់ត្រង់ឲ្យតែពួកល្អគឺវារំលាយទាំងអស់អញ្ចឹងក៏និយាយភាសាថារួមវាមិនរួមទេព្រោះវាមកដើម្បីប្រឆាំងតែមកក្រុមខ្លះគឺអញ្ចឹងមានពេលខ្លះទៀតបំណងល្អដូចគ្នាក្នុងការជួយជាតិមិនមែនមកដើម្បីប្រឆាំងមិនមែនមកដើម្បីរំលាយមកដើម្បីជួយជាតិដូចគ្នាប៉ុន្តែគំនិតมันដូចគ្នាគំនិតហ្នឹងការសិក្សាការទទួលដឹងព័ត៌មានការគិតហ្នឹងมันស្មើគ្នាដូចយើងអោសអទេសមួយអញ្ចឹងណាអោសទៅដើរដល់ផ្លូវកន្លែងមួយហ្នឹងសង្ស័យទាំងពីរនាក់តើបងអោសរួមគ្នាទេអោសដល់ពេលដើរដល់កន្លែងផ្លូវមួយទៅវាសុពេចសុពលទាំងអស់គ្នាដល់ពេលអញ្ចឹងមកខាងទៀតទីណេះមកខាងទៀតទៅដល់ដោយការជួយបានបំណងចង់យកអទេសហ្នឹងឲ្យវាដល់ត្រើយឲ្យវាដល់កន្លែងដែលយើងចង់ដល់ប៉ុន្តែម្នាក់គាត់ថាគូទៅខាងឆ្វេងម្នាក់ទៀតគាត់ថាគូទៅខាងស្ដាំម្នាក់ទៀតថាគូទាញផ្លូវនេះម្នាក់ទៀតគូទាញផ្លូវនោះត្រង់កន្លែងនៃការយល់ហ្នឹងមិនដូចគ្នាហ្នឹងពួកគេក៏តវ៉ាតបតគ្នាទៅមករហូតដល់មិនប្រយ័ត្នកំណត់ទៅការជេរប្រតិកម្មការឆ្លោះរហូតដល់ការគំរំផ្ទាល់ខ្លួនរហូតដល់ការសង្កត់ថាឯងអាក្រក់អានោះថាឯងអាក្រក់អានោះសង្កត់ថានេះអាក្រក់នោះសង្កត់ថានេះក្រក់ក៏ឆ្លោះគ្នាទៅអត្រង់កន្លែងហ្នឹងបើញោមស្រែកថាមិនក៏មិនរួមគ្នាបើញោមចង់បានការរួមហ្នឹងញោមកុំស្រែកតែម្យ៉ាងមួយសលឹងឃើញពួកយើងច្បាស់ជាមានចេតនាចង់ឲ្យជាតិនឹងស្អាតត្រានមែនប៉ុន្តែមកអំពីការយល់របស់យើងអត់ត្រូវគ្នាយើងមិនសូវស្ដាប់គ្នាយើងមិនចេះតែលៀបពណ៌គ្នាអត់ប្រមដាក់នេះសិនអញ្ចឹងណាមកខាងនិយាយបទតិចិ
ដល់ពេលមកខាងនិយាយខាងនេះបាត់ទៅជាដល់ពេលយើងគឺត្រូវតែមានវិធីផ្សេងគ្នាហើយវាឆ្លុះគ្នាហ្នឹងហើយប៉ណ្ណាមួយខាងដើមវិញណាអាហ្នឹងមកដើម្បីបំផ្លាញបើទោះយើងមានផ្លូវល្អកម្រិតល្អហេតុផលល្អប៉ណ្ណាដែរគូពួកហ្នឹងមកដើម្បីបំផ្លាញដោយត្រង់ដល់ពេលយើងញោមទៅស្រ័យថារួមមួយពួកវាទាំងទៅរួមគ្នាទៅកុំឆ្លុះពួកហ្នឹងរួមគ្នាទៅយើងជាខ្មែរត្រូវតែរួមគ្នាទៅអញ្ចឹងណាជាទៅស្រ័យថារួមវាបង្កើតរួមបង្កើតពួកខ្លះហ្នឹងគឺមកដើម្បីកំតិចវាអញ្ចឹងតែមកតែពួកខ្លះទៀតហ្នឹងណាគ្នាមិនមែនម្ដងអក្រក់ទេប៉ុន្តែការយល់វាមិនដូចគ្នាហើយការយល់មិនដូចគ្នានោះមកពីអីថាមកពីមិនសូវស្ដាប់គ្នាបើស្ដាប់គ្នាគង់យល់ចិត្តគ្នាណាវាមិនស្ដាប់អញ្ចឹងមកលៀបពណ៌ទៅហូតគង់ថាឡើយដល់អ្នកនយោបាយកិច្ចការប្រទេសដោយត្រង់សំបីថាអ្នកសំដែងធោះដោយតែអាត្មាអញ្ចឹងក៏ត្រូវបានគេលៀបពណ៌ដែរញោមញោមក៏លៀបពណ៌ហ្មងតែលោកដូចគ្នាលៀបពណ៌លោកនៅមុខនៅចំពោះមុខយើងអញ្ចឹងលោកអញ្ញឹមលោកសួននាំលោកអីអញ្ចឹងលោកហ៊ានមកថាម៉េចទេមិនណាជិះលោកក្រែងស្អីទេបើនៅក្រោយខ្នងយើងលោកលៀបពណ៌លោកថាខាងអ្នកខាងនោះអាលោកមកពីណាលោកស្អីស្អីស្អីអញ្ចឹងទៅដើរនិយាយតាមគ្នាទៅខ្ញុំគិតមើលដើម្បីតែលោកក៏តែផ្លូវនឹងដែរកុំបាច់ឡើយដល់កុហាស់ដើម្បីតែលោកក៏អញ្ចឹងដែរនេះពណ៌នេះមកពីខាងប៉នោះទេនោះគ្នាវាខាងនោះនោះវាអត់សាសនាវាអត់អីអញ្ចឹងទៅក៏និយាយចឹងមកវាមិនបានគិតថាឯងឥឡូវយើងកំទាន់ដាក់ពណ៌ទៅឲ្យគេបើណាយើងមើលសិនតើរាល់តម្រូវរាល់ការនិយាយស្ដីសកម្មភាពនោះវាខុសវាត្រូវយ៉ាងម៉េចហេតុផលវាបង្ហាញយ៉ាងម៉េចវាអត់មានធម៌នឹងទេខ្មែរយើងនោះទីជ្រើនោះគឺយកក្បាលរបស់ខ្លួននឹងទៅគិតថាគេដូចតែខ្លួនឯងគិតហើយក៏លៀបពណ៌ទៅបិទទ្វារខ្លួនឯងទៅឈប់ស្ដាប់ឈប់រវល់ឈប់មើលអីទាំងអស់ជុំជាយមយល់មកខាងក៏ធ្វើអញ្ចឹងមកខាងក៏ធ្វើអញ្ចឹងក៏បែកបិទអាភិលងងរបស់ខ្មែរគឺជាហេតុធ្វើឲ្យយើងអញ្ចឹងផងហ្នឹងវាមានបរទេសតន្ត្រីហ្នឹងដែរវាចូលមកវាគ្រាន់តែពោលពាក្យមកថាអញខ្មែរអញចង់ជួយជាតិហើយហ្នឹងក៏យល់តាមអញ្ចឹងហើយវាហ្នឹងក៏ចូលទៅចាក់ចុចទាំងពីរខាងហ្នឹងកុំត្រូវគ្នាសោះព្រោះឱកាសដែលខ្មែរយើងទាំងពីរខាងមិនត្រូវគ្នាហ្នឹងមិនបាច់ធ្វើអីទេគ្រាន់តែមិនត្រូវគ្នាយូរទៅក៏លីមកត្រង់តែពួកទាំងពីរខាងនឹងរត់ចូលគ្នាមិនកើតណាមើលតែបង្ហាញរៀបរត់ចូលចាក់ខាងនេះបង្ហាញរៀបរត់ចូលចាក់ខាងនោះពួកក្រុមខ្លះមានតួនាទីធ្វើចឹងតាមប្រព័ន្ធសកស្រាយមានតួនាទីពង្រួមផ្សេងសាងព្រឹត្តិការណ៍ផ្លែឲ្យកូនខ្មែរយើងតាមមើលវាផត់ពីអានឹងពី3អាទិត្យទៅតាមមនុស្សក្រុមទៀតទៅមើលនោះម្ដងផត់ពីនោះទៅមើលនោះទៀតអានឹងពួកពង្រួមដើម្បីកុំឲ្យយើងមានពេលស្វែងយល់មួយក្រុមទៅមកដោយត្រង់ហើយមួយក្រុមទៀតមិនត្រឹមតែពង្រួមទេតើវាអាចនឹងឆ្លុះគ្នាដោយហេតុអីយើងត្រូវសាងហេតុហ្នឹងចាក់ខាងនេះតិចចាក់ខាងនោះតិចខ្សឹបទៅខ្សឹបមកលៀបពណ៌ខាងនេះតិចលៀបពណ៌ខាងនោះតិចខ្មែរយើងអាចងងលៀបពណ៌នេះស្អាតផងវាថែមគេជួយលៀបពណ៌ទៀតពួកវាលែងស្ដាប់គ្នារហូតទៅដល់ពេលភាពក្រីក្រជីវិតមានទុក្ខមានបញ្ហាច្រើនមិនដឹងជាមានពេលណាទៅតាមដាននោះវាជាហេតុមួយទៀតរឹតតែធ្ងន់តែទៀតចង់ដឹងដែរប៉ុន្តែថ្ងៃធ្វើការមានពេលទៅនេះមកវិញឈឺដេកបាយហើយអត់កម្លាំងដល់ទៅដេកព្រឹកឡើងទៅទៀតតែមានពេលណាទៅស្វែងយល់គ្នានេះវាអញ្ចឹងណាខ្ញុំចុះបីតាអាត្មាក៏ត្រូវបានគេលៀបពណ៌ដែរតែអាត្មាខ្វល់ទេពួកអស់ហ្នឹងលៀបពណ៌អញ្ចឹងហើយគាត់ថាលៀបពណ៌ហើយគាត់ដេកទៅអត់មានធ្វើអីទេ
ដេកពោះឲ្យដេកដេកពោះឲ្យដេកប៉ុន្តែយើងអត់ចឹងហ្នឹងលៀតពោះឲ្យដេកមិនគ្នាណាហើយថាទៅកណាដឹងថាទៅរកក្មេងក្មេងទៅនិយាយប្រាប់វាបយលហើយឯងចាស់ចាស់ខ្លះហ្នឹងលៀតពោះឲ្យដេកទៅមានធ្វើអីដឹងថាប្រកៅក្រោយលោកនេះចេះលោកនោះចុះលោកមកខាងណាលោកវាយ៉ាងម៉េចយ៉ាងម៉េចថាតែចឹងថាធ្វើអីទេចំណាយយើងអត់ចឹងទេអត់មកទេថាថាទៅប៉ុន្តែឯងចេះទៅប្រាប់ក្មេងបយលលៀតទៅដល់ពេលយកក្មេងក្មេងវាច្រើនយូរទៅវាចិត្តតែដោះដោះវាចិត្តតែវាចិត្តតែតាមឯនោះវាចិត្តតែឈឺចិត្តទៅបើសិនជាខឹងគេនោះទៅតើធ្វើសកម្មភាពអីមកវាគេនឹងទៅមុខបើយើងខឹងគេឲ្យដេកកទេលធម្មតាអញ្ចឹងមានប្រយោជន៍ស្អីនៅខ្មែរយើងខឹងយួនហ្នឹងយួនយកដីយួនស្អីយួនស្អីយួននេះណានេះខឹងតែយួនហ្នឹងទៅបើមានធ្វើសកម្មភាពអីក្រៅពីខឹងទេបានយូនវាសោតអញខឹងខឹងតើអញធ្វើអីធ្វើតែអញខឹងមិនខឹងតើអញនឹងធ្វើរហូតចេះទៅគើបគើបហ្នឹងទៅហើយចេះតែឈឺចិត្តទៅចិត្តចិត្តទៅក្រំចិត្តងប់ដោយសារតែខឹងអត់ធ្វើអីទាំងអស់មនុស្សចាស់ខ្មែរអញ្ចឹងក៏យ៉ាងនេះខ្លះអត់មានគិតរឿងខុសរឿងត្រូវទេអង្គុយតែផាត់ពណ៌ក្មេងៗទីអាគេធ្វើអីខុសពីតណ្ដោពីកតិរបស់ខ្លួនហ្នឹងពីភ្នត់កំណត់របស់គាត់ហ្នឹងដឹងតែពីវាអញ្ចេះវាចុះថាយ៉ាងឲ្យដេកហើយថាយ៉ាងឲ្យដេកថាយ៉ាងឲ្យដេកបានពួកក្មេងៗណាគេច្រើនថាថាទៅអញធ្វើតែចេះធ្វើទៅមុខរហូតដល់ពេលយើងយំកំខ្វល់ឬពួកចង់ចង់រឿងណាដែលត្រូវធ្វើដល់ពីធ្វើទៅច្រើនទៅច្រើនទៅយូរជុកថាញោមអាចសួរនាំបានញោមអាត្មានិយាយនឹងតម្រូវឲ្យញោមសួរបានយកមិនសួរអាត្មាបិទកាឡាយប៉ុណ្ណឹងដូចជាមិនសួរអីខ្ញុំឃើញសួរអីចឹងមិនដឹងសួរអីឬមួយក៏វាថាស្មើគ្នាចឹងខ្ញុំដូចថាកណាក៏យល់អស់ហើយមិនដឹងត្រូវមានអីត្រូវនិយាយទេបើថាបានចឹងស្មើជប់ឡាយស្អែកតែថាបើមិនដឹងសួរអីមិនដឹងសួរអីទេគុណនៅផ្ដើមពីណាហ្នឹងវាតែឡាយទៀតជីវិតតាមន័យសរសាសតាមទស្សនៈវិជ្ជាមានន័យតាមន័យពុទ្ធសាសនាយ៉ាងណាទៀតបើតាមន័យជីវិតណាជីវិតជីវិតនឹងមិនដែលថាកាធម្មជាតិរស់ស្អីដែលហៅថារស់បើនិយាយថាវាចេះមានចលនាវាចេះសាងគណៈតំណងវាចេះមានការងារវាចេះបង្កើតពួកគណៈវាចេះមានស៊ីទឹកស៊ីបាយស៊ីចំណីវាមានវាចេះបង្កើតពូជនៅក្នុងន័យសរសាសថាជីវិតគឺយ៉ងពួកណាដែលធ្វើចឹងមិនថាជីវិតពីដើមឈើចឹងវិចេះបើជាតិវិចេះមានសកម្មភាពរិចធំធាត់វិចេះដួលចុះវិចេះមានកូនដល់អាហ្នឹងគេហៅថាជីវិតក្នុងន័យអសរសាសដល់ពេលដុំថ្មគេថាអត់ជីវិតទេពួកហ្នឹងនឹងស្កល់វិចេះរោញីរោឈ្មោះគេទេវិចេះស៊ីចំណីទេពួកហ្នឹងគេថាអត់ជីវិតហ្នឹងក្នុងន័យអសរសាសនៅពេលក្នុងន័យតាមទស្សនៈណាក្នុងន័យតាមទស្សនៈតាមទស្សនៈតាមលទ្ធិចិត្តវិញ្ញាណដែលជាធម្មជាតិថិតថេរបន្ទាប់ពីកាយបែកមួយដូចដូចស្រោមហ្នឹងដួលមួយប្រុសរត់ទៅមួយទៀតមួយដួលប្រុសរត់ទៅបន្តមួយទៀតព្រលឹងវិញ្ញាណអាត្មាអាត្មាហ្នឹងហៅថាជីវិតនៅក្នុងន័យលទ្ធិទស្សនៈប៉ុន្តែក្នុងន័យរបស់ពុទ្ធព្រះអង្គថាវាអត់មានជីវិតផងបើក្នុងពុទ្ធិណាវាអត់ព្រះអង្គថាអត់ជីវិតទេមានតែនាមហ្នឹងរូបបន្តែបើនិយាយដោយសមតិតាមគេតាមឯងណាអាកថាទៅជីវិតដែលប្របីថ្លៃធ្នូគឺជាជីវិតដែលចម្រើនដល់បុណ្យកុសលដែលហៅថាសត្វរស់ពិតនោះគឺជាសត្វដែលដើរប្រចារទឹកជំនះកិលេសរបស់ខ្លួនហ្នឹងហៅថាជីវិតដែលរស់ប្របីអញ្ចឹងមក
បានដល់ពេលដល់ពេលទៅនិយាយការពិតនិយាយចង់សាច់ខ្លាំងថាជីវិតអត់មានទេជីវិតនឹងមានត្រឹមតែទឹកធ្លាក់ខាងក្នុងគូជីវិតនឹងសាំងភាសាតែមួយដែលគូនជួយបញ្យលមហាកុសលបីដួងផងអាត្មាឆ្លប់បញ្យលហើយឆ្លប់បញ្យលហើយញោមមហាកុសលនេះបញ្យលពីរបីដងហើយក្បាច់ឆន្ទៈនិងប្រឹងបិទបាំងការពិតមិនត្រូវទេលោកចាស់ឥឡូវញោមកុំយើងកុំទាន់និយាយថាគេខ្វះឆន្ទៈយើងមានឆន្ទៈគេយល់តែយើងយល់ច្រើនប៉ុន្តែអ្វីដែលយើងត្រូវឃើញថាវាជាបញ្ហាខាងដើមបង្អស់ដែលធ្វើឲ្យខ្មែរយើងអត់យល់គ្នាណាតើស្អីទៅដែលជាបញ្ហាធំបំផុតដែលធ្វើឲ្យខ្មែរនឹងអត់យល់គ្នាបានអត់មើលមុខគ្នាបានគឺការស្ដាប់គ្នាគឺការស្ដាប់គ្នាបើទោះជាញោមទុកអាត្មាជាសត្រូវប៉ុន្តែជាប្រកបដីរបស់ញោមញោមក្តៅទៅហើយមិនក៏វាសត្រូវអញជេញជុំណាញោមតែងតាមស្ដាប់លោកមើលរហូតបើមិនចង់មើលផ្ទាល់ទេគេលោកឃើញមុខទៅក្តៅទៅហើយលោកមើលពេល live ហើយក្តៅទៅហើយនៅទៅតាមលោកមើលញោមកុំដឹងខ្លះកុំគង់នឹងយល់ថាមិនយល់ថានេះជាសត្រូវអញពិតប្រកបហើយបំណងវាទៅធ្វើរបស់វាគឺសត្រូវអញពិតប្រកបហើយតែថាបើមិនមែនសត្រូវស្ដាប់ទៅយល់ច្បាស់ថាមិនមែនសត្រូវប៉ុន្តែខ្មែរយើងគឺមានធម៌មួយគឺអត់ល្ងល់ក្នុងការស្ដាប់មានពេលខ្លះយើងបន្ទោសថាមកពីខ្មែរយើងល្ងង់ពេកមកពីគ្មានអ្នកណាមួយទឹកចិត្តស្នេហាជាតិមកពីគ្មានអ្នកណាមួយបើបង្ហាញផ្លូវមកពីឧបនិស្ស័យមិនតាន់ដល់អីយ៉ាងយ៉ាងជាដើមទៅប៉ុន្តែអានឹងនៅក្រោយអានឹងនៅក្នុងប្រអប់នៅឡើយទេអ្នកអាសវកនៅពីក្រោយអាសោចាក់ចូលគឺខ្មែរយើងអត់ងាករកការស្ដាប់អត់ស្ដាប់ត្មងគាត់អត់ស្ដាប់ត្មងបើគាត់ជ្រើសស្ដាប់គាត់តែមួយទេពួកខ្មែរយើងតដោព្រោះថាគាត់ស្ដាប់ណាស្ដាប់តែមួយនោះហើយអញនិយាយក្រោយគាត់ស្ដាប់ដែរថ្ងៃក្រោយអញនិយាយអញក៏ស្ដាប់ដែរអញ្ចឹងកុំថាឡើយពួកអ្នកមិនរៀនសូត្រពួកដែលបដិញ្ញាថាខ្លួនឯងយល់ដឹងកំណត់ជ្រើជ្រះឯណាមានហេតុមានផលដល់គាត់ស្ដាប់តែមួយដែរពីច្រើនយើងអត់ដាប់តែមួយទេបើថាស្ដាប់ឯណាព្រះអញ្ញនោះហើយស្ដាប់តែនោះដាប់តែមួយក្នុងសដោកទៅក្នុងទៅបើនិយាយតាក៏ស្ដាប់លោកដាប់តែមួយឯណាដាប់លោកណាដាប់លោកនោះដល់ពេលអ្នកនយោបាយថាអាយដលខ្ញុំណាគេដាប់តែនោះតែនោះអ្នកណាដែលគ្រប់គ្រងបដាច់ហ៊ុនសែនក៏ស្ដាប់តែម្ដាច់ទៅនិយាយអីទៅម្ដាច់និយាយអីក៏ដល់ដល់តែល្អដល់តែដៃសួរស្ដីសូមឲ្យម្ដាច់អាយុយឺនយូរស្អីស្អីយ៉ាងមកដើម្បីជាមនុស្សដល់គាត់នឹងការងាររបស់គាត់ប្រាក់ខែគាត់គាត់ពុញនិយាយអញ្ចឹងទៅឲ្យទៅសម្ដេចហើយគាត់ចូលទៅខមមិនអញ្ចឹងហើយលើកជើងដាច់បើទៅអង្គុយមើលឡើងជ្រិញថានឹងស្អីទេចេះជួនបើដល់ពេលអ្នកគ្រប់គ្រងសម្ដេចសំនឹងស៊ីគាត់សំស៊ីហើយគាត់សម្ដេចដែរគាត់ធំដែរណាគាត់សម្ដេចចុះគាត់ចង់សម្ដេចដែរអ្នកគ្រប់គ្រងសម្ដេចសំស៊ីគាត់យ៉ាងដែរបើទោះជាសម្ដេចសំស៊ីក៏លេខក្លោចយ៉ាងម៉េចពូតខោមិនក៏ដែរនៅតែនៅក្នុងឯងអត់ងាកឆ្វេងងាកស្ដាំទេដោយរឿងពួនវិជ្ជាការវិលចុះវិលវិលឡប់ខួរកុហកតាំងពីពណ៌ណាមកកុហកឡងរហូតត្រឡប់តលិនជួនកាទៅលៀបពណ៌ឲ្យគណៈបកជាជនខូចបកកាច់គេនោះក៏មានប៉ណ្ណាហើយបំណាច់ថាជាអាយដលទៅហើយបើតោះជាគាត់ជុះអាចគោមិនដឹងបន្ទោសថាអាចនឹងស្អុយមិនទេនៅតែក្អូបលេងយ៉ាងទៅអារឿងចំណុចល្អស្មានថាទេអាបើថាល្អគ្រប់ត្រូវហើយល្អទៅល្អដឹងល្អអាក្រក់ដឹងក្រក់ប៉ុន្តែខ្លះណាឲ្យទៅគាត់គ្រប់ត្រូវសម្ដេចសំងស៊ីហើយគឺសម្ដេចហ៊ុនសែនធ្វើអីខុសដែរដល់ថាបបាលខំធ្វើអីខុសដែរខុសរហូតហ្នឹងគឺគាត់យល់មិនគាត់ហ្នឹងតែខុសរហូត
តែបើគាត់យល់ថាគ្នាគាត់នឹងត្រូវរហូតញ៉ាំមិនថាត្រូវអលីហើយតែពីនឹងមិនត្រូវគ្នាមានតែពីផងអាមិននិយាយពីចង់និយាយថាធំធំថាខ្ញុំចង់ច្រើនមិននិយាយថាធំនិយាយថាច្រើនចុះបើអាច្រើននឹងវាប្រកាន់ធន់នឹងបាត់ហើយនឹងធ្វើមិនទៅហើយខ្ញុំចំណាំមើលតើវាមិនត្រូវគ្នាហើយវាត្រូវអលីឯងហើយមិនចាំបាច់ណាណាគេមកធ្វើអីទេឲ្យតែមិនត្រូវនេះគឺលីឯងដូចខ្ញុំនៅគ្រូសាមនេះប្តីមិនត្រូវប្រពន្ធជាប់រឿងប្តីនឹងប្រពន្ធគឺអត់ត្រូវគ្នាការងារគាត់ត្រូវអលីផ្ទះនឹងក៏ត្រូវតាលីស្អីក៏ត្រូវតាលីកូនចៅក៏ត្រូវអលីការអប់រំរបស់កូនចៅក៏ត្រូវតាលីទំនាក់ទំនងខាងក្រៅក៏ត្រូវតាលីគ្រាន់តែពីរនឹងមិនត្រូវគ្នានឹងមិនចាំបាច់ណាមួយមកដុតផ្ទះទេមិនចាំបាច់ណាមួយមកដុតផ្ទះមិនណាមួយមិនមកច្រូតដំណាំចង្ការស្អីបាច់ណាមួយមកលួចស្រូវដោកទេឲ្យតែពីរនឹងមិនត្រូវគ្នាទៅគឺអលីឯងហ្មងគឺហ្មងហើយខ្មែរយើងចឹងអត់គ្រប់តែមួយនឹងទៅចេះស្ដាប់នេះទេបាទតែគាត់គ្រប់ត្រួតសម្ដេចហ៊ុនសែនតែគាត់ត្រូលហូណាប់ប្រជាជននោះខ្លះនឹងស្អីមន្ត្រីខ្លះគាត់ទៅធ្វើស្អីតាមពើចិត្តគាត់ថ្ងៃព័ត៌មាននឹងធ្វើបាត់តែគេដឹងតែពីមិនមាត់ដល់កន្លែងណាអាចមាត់អាចមាត់នេះនេះអាចមាត់អត់ដាច់ចេះថាមិនអត់ដាច់ចេះក្អកថាមិនអត់មាត់កន្លែងហ្នឹងអោះម្លងទៅយ៉ាងហ្នឹងនៅតែឃើញកន្លែងណារឿងល្អបន្តិចអីយ៉ាងមកអូឃើញនេះល្អអញ្ចឹងអានោះវាធ្វើអីវាប្របានតែថាគាត់ត្រូវគាត់អត់ចង្អល់តាមការពិតថាខុសវាត្រូវយ៉ាងម៉េចអត់ទេដល់ពេលអ្នកគ្រប់ត្រូវដាច់សល់មកស៊ីយើងក៏អញ្ចឹងក៏វាអញ្ចឹងដែរហើយតើគាត់និយាយហើយតើគាត់ថាហើយតើគាត់ថាម៉េចលឺចង់មើលតើកន្លែងណាឆ្កោងពេកអត់មាត់សុកចិត្តអត់មាត់តែមើលតើកន្លែងណារឹងតំណងការពារបានការពារយ៉ាងអូយហើយបន្ទោសរដ្ឋាភិបាលបើទោះជាខំធ្វើអីក៏នៅតែខកដែរនៅក្នុងគណៈបកប្រជាជនពួកគាត់ដែលជាមន្ត្រីទីគាត់ឆ្លាញ់ជាតិប៉ុណ្ណឹងណាប៉ុន្តែគាត់នៅក្នុងរវងនោះដែរគាត់ខំខ្នះខ្នែងកែប្រែគាត់ខំធ្វើដើម្បីថាលុបលាងក៏មានធ្វើដោយចិត្តស្មោះត្រង់ក៏មានប៉ុន្តែអត់ទទួលការស្វាគមន៍ដឹងទៅពីបន្ទោសរហូតជុំចោលមកវិញចឹងពួកគាត់ក្តៅដែរក្តៅទៅក្តៅបងវាចឹងទៅមិនដល់ពេលអ្នកខ្លះទៀតមិនស្ដាប់ទាំងពីរអានេះក៏មិនស្ដាប់អញស្ដាប់អញមានមេអញមួយទៀតមេអញខាងនេះមេអញខាងនោះបរិយាដល់មកចឹងគាត់នៅមានប្រកាន់ធម៌នឹងដែរអត់ស្ដាប់ទេតែព្រះអញថាម៉េចគឺចង់ឲ្យសូត្រធម៌តាមគ្នានោះតែព្រះមេអញថាម៉េចគឺសូត្រធម៌នោះអ្នកផ្សេងដល់តែខុសវាចឹងទៅបាក់ដែរញោមស្មារតីក៏នៅក្នុងរូបវងនឹងដែរហ្នឹងនិយាយអីក៏មានពណ៌ដែរអ្នកចូលស្ដាប់នឹងមានពណ៌ដូចគ្នាបានគាត់ស្ដាប់អ្នកពណ៌ផ្សេងនឹងយើងគាត់ស្ដាប់ម្យ៉ាងទៅយើងវាមិនល្អគ្រប់ជ្រុងជ្រោយនោះវាមានរឿងមានរាវមិនសូវសមដែរនឹងធ្វើម៉េចមានអញ្ចឹងទៅរាល់ថ្ងៃមានប៉ុណ្្នឹងទៅតទៅមានមិត្តភ័ក្ដិថារកកង់3មួយទុកទុកមកកង់3ទៅមួយជិះជាមួយគ្នានឹងទៅបុយលសិស្សសាលាតាមស្រុកញ៉ាំមួយមេមេចាស់ចាស់និយាយបាននិយាយមេមេចាស់ចាស់ណាគាត់លូគាត់ក្តៅក្រហាយគាត់ដេកលូនោះទៅយើងដល់និយាយមួយមេមេទៅថ្ងៃក្រោយមេមេចេះដឹងទៅចាស់ចាស់គាត់លេងមាត់ហើយមិនទៅលូនគាត់ទេញោមសួនដល់បានញោមញោមចង់សួនដល់ឯងញោមសួនដល់បានអ
ឥឡូវប៉ុណ្ណឹងចុះខ្ញុំដូចមិនឃើញយេស៊ូអីទេសំនួរខ្ញុំថាថាជ្រលឆ្លើយចាំពេលក្រោយខ្ញុំហើយនឹងនិយាយតទៀតខ្ញុំចាំសួរពីនំទៅឥឡូវក៏ប៉ុណ្ណឹងសិនចុះខ្ញុំរ៉ានប៉ូលីខ្ញុំ